បើម្នាក់ឯងយើងអាចធ្វើបានតិចបើជុំគ្នាយើងអាចធ្វើបានច្រើនតើអ្នកធ្លាប់ឃើញវងសត្វកងានព្រៃដែលតែងហើរជារៀងអសោវីទៅភៀកខាងត្បូងនៅរដូវរងាដែរឬទេអ្នកវិទ្យាសាស្ត្រព្យាយាមសិក្សាដើម្បីរកឲ្យឃើញថាមូលហេតុអ្វីបានជាពួកវាហើរជារៀងអសោវីបែបនេះខាងក្រោមគឺជាមូលហេតុដែលពួកគេបានរកឃើញតាមរយៈការហើរជារៀងអសោវីវងកងានព្រៃអាចហើរបានឆ្ងាយជាងការហើរបែកគ្នារហូតដល់ 71% នៅពេលដែលសត្វកងានព្រៃទៅទះស្លាប់វាធ្វើឲ្យខ្យល់បក់ឡើងលើហើយនេះជួយឲ្យកងានដែលហើរនៅពីក្រោយងាយហើបខ្លួនឡើងលើនៅពេលដែលកងាននៅមុខគេអស់កម្លាំងវានឹងហើរត្រឡប់ទៅខាងចុងគេដើម្បីអនុញ្ញាតឲ្យកងានមួយផ្សេងទៀតធ្វើជាអ្នកដឹកនាំវិញម្ដងវងកងានដែលហើរនៅខាងក្រោយស្រែកឡើងដើម្បីលើកកម្លាំងចិត្តដល់កងានដែលនៅខាងមុខគេបើកងានណាមួយហើរខុសជួរវានឹងមានអារម្មណ៍ថាធ្ងន់ខ្លួនដូច្នេះវាប្រឹងហើរឲ្យត្រូវជួវិញនៅពេលកងានណាមួយឈឺឬត្រូវរបួសរហូតដល់ធ្លាក់ចេញពីជួរមានកងានពីរក្បាលហើរតាមចុះទៅក្រោមដើម្បីជួយការពារកងានមួយនោះពួកវានឹងនៅជាមួយកងាននោះរហូតដល់វាជាឬរហូតដល់វាស្លាប់បន្ទាប់មកវានឹងចូលរួមជាមួយវងកងានថ្មីឬត្រូវបង្កើតក្រុមដោយខ្លួនឯងរហូតបានមួយវងចំជាសត្វឆ្លៀសវៃមែនតាមរយៈការជួយគ្នាទៅវិញទៅមកការដូរវេនដឹកនាំគ្នាការជួយគ្នាស្រែកដើម្បីលើកកម្លាំងចិត្តការនាំគ្នាហើរឲ្យត្រូវជួរនិងការជួយថែទាំគ្នាពេលមានរបួសវងកងានព្រៃអាចធ្វើបានយ៉ាងច្រើនគឺច្រើនជាងការងារដែលពួកវាអាចធ្វើបានបើសិនជាវាហើរតែម្នាក់ឯងនេះបានធ្វើឲ្យខ្ញុំមានការសង្ស័យថាប្រហែលជាសត្វកងានព្រៃបានរៀនអំពីទម្លាប់ទី6នេះហើយមើលទៅគឺទម្លាប់នៃកម្លាំងពួតឬសាមគ្គីភាពតើសាមគ្គីមានន័យដូចម្ដេចនិយាយឲ្យខ្លីទៅសាមគ្គីកើតឡើងនៅពេលមនុស្សពីរឬច្រើនអ្នកធ្វើការជាមួយគ្នាបន្ទាប់មកក៏សម្រេចបាននៅដំណោះស្រាយមួយដែលល្អប្រសើរជាងដំណោះស្រាយដែលមនុស្សម្នាក់ៗអាចរកបានមិនទៅតាមផ្លូវរបស់អ្នកទេហើយក៏មិនទៅតាមផ្លូវរបស់ខ្ញុំដែរគឺទៅតាមផ្លូវរួមមួយដែលមានលក្ខណៈល្អជាងនិងប្រសើរជាងសាមគ្គីអាចជារង្វាន់ឬជាផ្លែផ្អែមឆ្ងាញ់ពិសាទៅបានលើកកឹកណាអ្នកខំអនុវត្តយ៉ាងខ្ជាប់ខ្ជួននៅទម្លាប់ទាំង5ខាងមុខជាមុនសិនជាពិសេសគឺទម្លាប់ទី4គិតបែបឈ្នះឈ្នះនិងទម្លាប់ទី5ស្ដាប់គេឲ្យយល់ទើបអាចឲ្យគេយល់ពីយើងការរៀនធ្វើការជាសាមគ្គីភាពគឺមិនខុសនឹងការរៀនហើរឲ្យដូចរៀងអសវីនោះទេតាមរយៈសាមគ្គីភាពអ្នកនឹងមានការផ្លាច់ក្នុងចិត្តនៅពេលឃើញខ្លួនឯងអាចដើរបានកាន់តែលឿននិងកាន់តែឆ្ងាយនេះគឺជាសាមគ្គីភាពអបអរសាទរនិងទទួលយកលក្ខណៈខុសគ្នាធ្វើការជាក្រុមមានចិត្តទូលាយព្យាយាមរកមធ្យោបាយថ្មីណាមួយដែលប្រសើរនេះមិនមែនជាសាមគ្គីភាពមិនទទួលយកលក្ខណៈខុសគ្នាធ្វើការម្នាក់ឯងមានចិត្តចង្អៀតតថ្លៃគ្នាសាមគ្គីភាពមាននៅគ្រប់ទីកន្លែងរុក្ខជាតិនិងសត្វជាច្រើនរស់នៅដោយពឹងពាក់គ្នាទៅវិញទៅមកប្រៀបដូចជាចំណងមិត្តភាពដ៏រឹងមាំមួយសាមគ្គីភាពគឺមិនមែនជារបស់ថ្មីស្រឡាងឡើយ
បើអ្នកធ្លាប់ធ្វើការជាក្រុមមិនថាជាក្រុមអ្វីទេអ្នកនឹងយល់អំពីសាមគ្គីភាពបើអ្នកធ្លាប់ធ្វើការនៅក្នុងគម្រោងមួយដែលមានមនុស្សជាច្រើនអ្នកឬធ្លាប់ដើរលេងជុំគ្នាអ្នកក៏អាចដឹងអត្តន័យនៃសាមគ្គីភាពដែរក្រុមតន្ត្រីករគឺជាឧទាហរណ៍នៃសាមគ្គីភាពដ៏ល្អមួយវាមិនសំដៅតែលើអ្នកវាយស្គរឬអ្នកលេងហ្គីតាឬអ្នកផ្លុំត្រែឬអ្នកច្រៀងប៉ុណ្ណោះទេគឺវាត្រូវការគេទាំងអស់គ្នាដើម្បីបង្កើតសម្លេងមួយដែលពិរោះរណ្ដំសមាជិកក្រុមម្នាក់ៗយកសមត្ថភាពរបស់ខ្លួនមកប្រគំចូលគ្នាហើយបង្កើតនូវសម្លេងមួយដែលល្អជាងសម្លេងដែលគេលេងម្នាក់ម្នាក់ឯងដូច្នេះគ្មានឧបករណ៍មួយណាល្អជាងឧបករណ៍មួយណាទេគឺសំខាន់ដូចគ្នាគ្រាន់តែវាខុសៗគ្នាតែប៉ុណ្ណោះអបអរសាទរនឹងទទួលយកភាពខុសប្លែកគ្នាមែនហើយសាមគ្គីភាពមិនមែនកើតឡើងដោយឯកឯងឡើយវាត្រូវការជាចាំបាច់នៅការធ្វើសកម្មភាពអ្នកត្រូវក្រោកឈរឡើងនិងដើរទៅរកវាហើយគន្លឹះដើម្បីអាចទៅដល់ទីនោះបានគឺត្រូវរៀនអបអរសាទរនិងទទួលយកភាពខុសប្លែកគ្នាពេលឮពាក្យភាពខុសប្លែកគ្នាជាធម្មតាយើងគិតដល់ភាពខុសប្លែកគ្នាលើពូជសាសន៍និងភេទប៉ុន្តែការពិតមានការខុសប្លែកគ្នាច្រើនជាងនេះសម្បំណាស់ដូចជាខុសគ្នាលើរូបរាងកាយការស្លៀកពាក់ភាសាទ្រព្យសម្បត្តិគ្រួសារជំនឿសាសនារបៀបរស់នៅការអប់រំសេចក្តីត្រូវការជំនាញអាយុស្ទាយនិងជាច្រើនទៀតដោយវេជ្ជបណ្ឌិតម្នាក់សរសេរក្នុងសៀវភៅរឿងរបស់លោកដែលមានចំណងជើងថា One fish, two fish, red fish, blue fish ដូចខាងក្រោមនេះយើងឃើញពួកគេមកយើងឃើញពួកគេទៅមួយចំនួនហែលលឿនមួយចំនួនទៀតហែលយឺតមួយចំនួនមានទំហំធំធំឯមួយចំនួនទៀតមានទំហំតូចតូចគ្មានមួយណាដូចមួយណាឡើយចូលកុំសួរយើងថាហេតុអ្វីបានជាខុសគ្នាអញ្ចឹងបើចង់ដឹងទៅសួរមេរបស់អ្នកទៅពិភពលោកយើងនេះមានការផ្លាស់ប្ដូរយ៉ាងលឿនរហូតដល់คล้ายទៅជាផ្ទាំងដ៏ធំមួយកំពុងដាំចំហុយចូលគ្នានៅវប្បធម៌ជាតិសាសន៍សាសនានិងផ្នត់គំនិតដែលមកពីនានាការផ្សេងផ្សេងគ្នាក៏ព្រោះតែភាពខុសប្លែកគ្នាដែលនៅជុំវិញខ្លួនអ្នកកាន់តែคล้ายជាបញ្ហាធំឡើងធំឡើងវាទាមទារឲ្យអ្នកត្រូវធ្វើការសម្រេចចិត្តដ៏សំខាន់មួយដើម្បីជ្រើសរើសទោះបីអ្នកមិនទាន់ដឹងថានឹងត្រូវធ្វើយ៉ាងណានៅឡើយក៏ដោយចុះជម្រើសទី1មិនទទួលយកភាពខុសគ្នាជម្រើសទី2ទទួលស្គាល់ភាពខុសគ្នាជម្រើសទី3ទទួលយកភាពខុសគ្នាទី1ប្រភេទមនុស្សដែលមិនទទួលយកភាពខុសគ្នាមនុស្សក្រុមនេះគឺជាមនុស្សខ្លាចពេលខ្លះភ័យស្ទើរលួសប្រលឹងស្លាប់គឺខ្លាចនឹងភាពខុសប្លែកគ្នាភាពខុសប្លែកគ្នាធ្វើឲ្យពួកគេព្រួយបារម្ភគេព្រួយបារម្ភដោយសារពណ៌ស្បែកសាសនារបៀបរស់នៅនិងស្លៀកពាក់ជាដើមការព្រួយបារម្ភនេះកើតឡើងព្រោះតែគេមានជំនឿថារបៀបរស់នៅរបស់ខ្លួនគឺល្អបំផុតនិងត្រឹមត្រូវជាងគេឬក៏ថាគេចង់មានតែមួយគត់គេយកការនិយាយចំអឲ្យអ្នកដែលខុសពីខ្លួនមកធ្វើជារឿងកំ្លែងដោយគិតថាខ្លួនកំពុងតែជួយសង្គ្រោះពិភពលោកឲ្យចេញពីក្រុមអសន្តរោគទាំងអស់នោះមនុស្សទាំងនេះមិនស្ទាក់ស្ទើរសោះឡើយក្នុងការប្រើកម្លាំងបាយដើម្បីការពារជំនឿរបស់ខ្លួនហើយជាញឹកញាប់ក៏ចូលរួមក្នុងក្រុមជើងកាងបនមនុស្សខូចឬក្រុមប្រឆាំងព្រោះបើមានគ្នាកាន់តែច្រើនពួកគេកាន់តែខ្លាំង2ប្រភេទមនុស្សដែលទទួលស្គាល់ភាពខុសគ្នា
មនុស្សដែលទទួលស្គាល់ភាពខុសគ្នាប្រកាន់ជំនឿថាមនុស្សម្នាក់ម្នាក់កើតមកគឺមិនដូចគ្នាទេដូច្នេះគេមិនច្រានចោលភាពខុសគ្នាឡើយប៉ុន្តែគេក៏មិនអោបក្រសោបវាដែរគេប្រកាន់នៅបាវចនាមួយថាទុកលក្ខណៈពិសេសរបស់អ្នកចោះឯខ្ញុំទុករបស់ខ្ញុំធ្វើការរបស់អ្នកចោះឯខ្ញុំធ្វើការរបស់ខ្ញុំបើអ្នកមិនរំខានខ្ញុំខ្ញុំក៏មិនរំខានអ្នកវិញដែរទោះបីជាមានភាពស្និទ្ធស្នាលជាមួយគ្នាក៏ពិតមែនតែគេមិនដែលមានសាមគ្គីភាពសោះឡើយព្រោះគេយកភាពខុសគ្នានេះធ្វើជារបងគឺមិនមែនដើម្បីយកវាមកធ្វើជាប្រភពកម្លាំងដើម្បីប្រើប្រាស់ហើយគេក៏មិនបានស្គាល់នៅចំណុចខ្វះខាតរបស់ខ្លួនឯងដែរ3ប្រភេទមនុស្សដែលទទួលយកភាពខុសគ្នាមនុស្សប្រភេទនេះតែងឲ្យតម្លៃលើភាពខុសប្លែកគ្នាគេមើលឃើញថាវាជាប្រយោជន៍មិនមែនជាមេរោគឡើយគេដឹងថាមនុស្សពីរនាក់ដែលមានគំនិតខុសគ្នាអាចជោគជ័យបានច្រើនជាងមនុស្សដែលមានគំនិតដូចគ្នាគេក៏យល់ផងដែរថាការទទួលយកភាពខុសគ្នាមិនមែនមានន័យថាគេត្រូវទទួលយកលក្ខណៈរបស់មនុស្សម្នាក់ណានោះទេគឺគ្រាន់តែគេឲ្យតម្លៃដល់គាត់តែប៉ុណ្ណោះនៅក្នុងក្រសែភ្នែករបស់គេពាក្យភាពខុសគ្នាស្មើនឹងបណ្ដុំនៃគំនិតច្នៃប្រឌិតស្មើនឹងការបង្កើតឱកាសដូច្នេះតើអ្នកស្ថិតនៅក្នុងក្រុមមួយណាចូលពិចារណាឲ្យបានយូរបន្តិចបើសំលៀកបំពាក់គេមើលទៅអន់ជាងអ្នកតើអ្នកឲ្យតម្លៃលើលក្ខណៈប្លែកនៃម៉ូដសំលៀកបំពាក់នេះឬក៏អ្នករិះគន់ថាវាជាម៉ូដដែលហួសសម័យចូលគិតអំពីមនុស្សមួយក្រុមដែលមានជំនឿសាសនាខុសពីអ្នកតើអ្នកគោរពនៅជំនឿរបស់គេឬក៏អ្នកមើលងាយគេថាជាក្រុមមនុស្សចម្លែករឿងពិតមួយដែលមិនអាចប្រកែកបាននោះគឺថាការទទួលយកភាពខុសគ្នាគឺជាវិញ្ញាសាដ៏សែនពិបាកសម្រាប់មនុស្សទូទៅហើយវិញ្ញាសានេះមានភាពខុសប្លែកគ្នាទៅតាមប្រធានបទថែមទៀតផងឧទាហរណ៍អ្នកប្រហែលជាអាចទទួលយកបាននូវភាពខុសគ្នាទៅលើជាតិសាសន៍និងវប្បធម៌ប៉ុន្តែពេលខ្លះអ្នកបែរជារិះគន់មនុស្សម្នាក់ដោយសារតែរបៀបស្លៀកពាក់របស់គាត់ទៅវិញយើងម្នាក់ៗសុទ្ធតែមានគំនិតរៀងៗខ្លួនវានឹងធ្វើឲ្យយើងងាយទទួលយកភាពខុសគ្នាបើយើងដឹងនៅសេចក្តីពិតមួយគឺយើងម្នាក់ៗសុទ្ធតែមានគំនិតរៀងៗខ្លួនហើយយើងក៏ត្រូវចងចាំផងដែរថាភាពខុសគ្នាមិនមែនសុទ្ធតែជាកត្តាខាងក្រៅខ្លួនតែប៉ុណ្ណោះទេវាក៏កើតមាននៅក្នុងខ្លួនរបស់យើងផងដែរគំនិតរបស់យើងខុសពីអ្នកដទៃដូចនឹងរាងកាយរបស់យើងខុសពីរាងកាយរបស់អ្នកដទៃដូច្នោះដែរមែនហើយហេតុអ្វីបានជាយើងមានគំនិតខុសៗគ្នា